បាទជំរាបសួរសាជាថ្មីអមិញខ្ញុំបានណែនាំពី brand កៅអីរបស់ Lazy Boy អញ្ចឹងបងប្អូនដឹងស្រាប់ហើយ New Arrival 1 2 3 4 5អូមានច្រើនជំរើសច្រើនពណ៌ហើយមានទូចមានធំហើយជាពិសេសហ្នឹង Lazy Boy អត់ដែលឲ្យបងប្អូនខកម្ដងហើយព្រោះ Lazy Boy តែងតែស្វែងយល់ពីការរស់នៅរបស់បងប្អូនប្រចាំថ្ងៃទៅផលិតជាសាឡុងឬក៏កៅអីហើយនេះគឺជាកៅអីកៅអីដែលមានផាសុកភាពពិនិត្យខ្លាំងមែនទែនហើយជាពិសេសនោះមានលក្ខណៈជា comfort បងប្អូនយកទៅប្រើប្រាស់ពិតជាមានអារម្មណ៍ថាស្រួលខ្លួននៅពេលដែលយើងសម្រាកនៅហត់ពីការងារនៅពេលដែលយើង relax អីអង្គុយលើកៅអីដាក់ជើងហើយជាពិសេសនោះ Lazy Boy មានទៅតាមប្រភេទទំនើបទំនើបជាក់ស្ដែងបាទមានទាំងកាច់ដៃប្រើ tele ហ៊ូម៉ាអែមបងប្អូនអរគ្នាបើសិនជាជ្រើសរើសជាមួយ Lazy Boy ឲ្យដឹងហើយ Lazy Boy ផលិតតាំងពីឆ្នាំ1927កាន់តែប្រើប្រាស់គឺកាន់តែរលើបរលោងបើនិយាយពីគុណភាពវិញគឺធានារហូតទៅដល់15ឆ្នាំឯណោះហើយបងប្អូនអាចទុកចិត្តបានឥឡូវមកទស្សនាអង្គុយផ្ទាល់តេស្តផ្ទាល់មួយខ្ញុំជាមួយនឹងមុខងារផ្សេងៗរបស់ Lazy Boy ណា Lazy Boy ដែលខ្ញុំកំពុងអង្គុយនេះគឺជាប្រភេទប្រើបជា tele ហើយវាពិសេសនោះគឺលក្ខណៈយើងអាចសដុកជើងហើយយើងអាចផ្អែកទៅក្រោយរហូតទៅដល់ zero gravity អញ្ចឹងបងប្អូនអ្នកគ្នាមើលមកខ្ញុំតើអានេះខ្ញុំសដុកជើងនេះបងប្អូនចាំមើលខ្ញុំចុច tele សដុកជើងនេះហឹមហើយនេះយើងដាក់ឯកទៅក្រោយនេះហើយគេងលក់ស្រួលខ្លាំងមែនតើមានអារម្មណ៍ថាស្រស់ស្រាយជាពិសេសមួយទៀតបងប្អូនបើសិនជាមានប៉ាម៉ាក់ចាស់ចាស់គាត់អត់សូវមានកម្លាំងយើងអាចប្រើប្រាស់ជាមួយនឹងកៅអីមួយនេះព្រោះយើងមាន tele បជាដៃអញ្ចឹងវាអត់មានផលរំខានអីសម្រាប់ពួកគាត់ទេយើងចុចចោះចុចឡើងសដុកជើងរហូតហើយផ្អែកទៅក្រោយអីគឺងាយស្រួលខ្លាំងមែនតើបាទនេះគឺខ្ញុំតម្លាក់ជើងចុះវិញហ៎បាទឃើញហ៎បងប្អូនអែមហ៎ទំនើបហ៎និយាយទៅបែបលក្ខណៈ comfort ហ្មងមកមកមើលមួយទៀតហើយនេះគឺជាកៅអី Lazy Boy មួយទៀតដែរហើយជាប្រភេទយើងប្រើដៃOK មកមើលមួយខ្ញុំទាំងអស់គ្នាយើងអាចប៉ាក់ប៉ើកបានដែរឃើញទេវាមានសភាពថាវាទន់ស្រួលខ្លួនហ្មងណាឃើញទេយើងធ្វើយើងអីក៏បានដែរឃើញអត់ទន់ណាមើលសាច់ហ៎ធ្វើពីស្បែកគោរបស់ប្រទេសប្រេស៊ីលឃើញទេនិយាយទៅបើកាន់តែប្រើកាន់តែរលើបរលោងបងប្អូនធានាជូនហើយបើគុណភាពវិញដឹងស្រាប់ហើយរបស់ដែលផលិតរាប់ឆ្នាំអញ្ចឹងយើងអាចទុកចិត្តបានមកឥឡូវមកមើលមួយខ្ញុំអានេះយើងកាច់ដៃវាមាន3កលៈ3ដំណាក់កាលបងប្អូនអឃើញទេណែហេគេងស្រួលឃើញទេផ្អែកនេះអេมันខុសពីគ្រែគេងឯណាណែនិយាយទៅគឺល្អខ្លាំងហើយជាពិសេសហ្នឹងគឺវាបានសរុបមកវាអាចធ្វើជាគ្រែគេងក៏បានយើងធ្វើជាកៅអីក៏បានជាសាឡុងក៏បានដែរបើនិយាយទៅគ្រាន់ថាវាលក្ខណៈខ្នាតទូចអញ្ចឹងបងប្អូនម្នាក់ឯងមានតម្រូវការអីយើងចាំបាច់យើងប្រើប្រាស់ហ្នឹងមកសម្រាប់នៅហត់ពីការងារមកគេងអញ្ចឹងទៅបាទពីការគេងលក់អត់ដឹងខ្លួនអត់តែគេងលើគ្រែឥឡូវអានេះយើងតម្លាក់ទៅវិញបងប្អូនឃើញទេងាយស្រួលខ្លាំងមែនតើអញ្ចឹងបងប្អូននៅចាំឲ្យទៀតមកជ្រើសរើសជាមួយនឹងកៅអី Lazy Boy នៅ RS Resident ទាំងអស់គ្នាអរគុណច្រើន bye bye. RS Resident អ្នកផ្ដល់លំនៅស្រាយដំណេកស្រួលគេងគេងស្រួល។